វប្បធម៌គេយល់របស់របរមកប្រសិទ្ធិដូចម្សិលមិញស្លង់បារមីព្រះអង្គខ្មៅ អូ កែវជូតហើយញៀនមកមុនក៏ញៀនមកហ្នឹងគឺលឿនលះដូចព្រះអង្គលេងលោកតាដើរលើដីអញ្ចឹងដូច អូ ឡៅសួង ហ្នឹងហើយញៀនដូច អូលោកឪសួងហៅលោកតាដាក់ដី លោកតាដើរលើដី ចឹងបានមើលលោកតាលាបពាក់ចង់ស្តៀងលោកឪ បាទហ្នឹងហើយវាជាចុះសិស្សរួមថ្នាក់ជាមួយគ្នាអាត្មាទៅចេញពីក្នុងត្បែងមកដែរតាមអាត្មាជួបក្នុងត្បែងហ្នឹង សិស្សសិស្សរួមថ្នាក់ជាមួយលោកឪសួង ព្រោះសិស្សគ្រូគ្រូ អូបានន័យថាលោកតាជាជាកូនសិស្សរបស់លោកឪលោកឪសួង អត់ទេគ្រូ គ្រូតែមួយ របស់លោកឪសួង គ្រូតែមួយហ្នឹងហៅរួមថ្នាក់ សិស្សរួមបានន័យថាលោកឪសួងជា ជាជាគ្រូដែរអាត្មាជាសិស្សដែរសិស្សគ្រូ សិស្សគ្រូ អូសិស្ស លោកក៏សិស្សដែរសិស្សព្រះអង្គធំនិងភ្នំត្បែង អូមានមានបានន័យថាលោកតានិងលោកឪទេវតាដាក់ដីសិស្សរួមគ្រូ សិស្សរួមគ្រូហើយនឹងឪថ្វា អូមានមានលោកឪថ្វាវត្តថ្វា ឪថ្វាអានេះលេង អូលោកវត្តថ្វាល្បី គ្រូអេពូថងទូចរិនដែលបាញ់មិនឆេះបាញ់មិនត្រូវនោះ ល្បី ដែលនៅបរិយកៃឡាបើលោកគាត់ចែកឋានទៅហើយបើនៅតែអាត្មាទេគឺរៀនបន្តថែមទៀត អូលោកលោកលោកតាស្គាល់លោកឪវត្តថ្វាដែរហ៎ យកបើអាត្មាកាត់តន់ បាទលោកឪ សម័យសង្គ្រាមគឺយន់លោកមានប្រពន្ធបាតដៃទៅ អូ គឺខ្លាំងណាស់បាញ់មិនទៅចន់មានមិនឆេះដូចលោកតាព្រៃតូចចឹងលោកតាហុន បាទបាទបាទ លោកតាបាក់ហ្នឹងគឺលោកមានបារមីដែរណា អញ្ចឹងលោកតាស្នាក់នៅនឹងឡាងភ្នំនេះរយៈពេលប្រហែលហើយទៅអញ្ជើញ អាត្មាអត់ទៀងទេក្នុងព្រះភាសា អូ ក្នុងព្រះភាសាអាត្មានិយាយតែក្នុងព្រះ ក្នុងព្រះសាអញ្ជើញមកទៅ ក្នុងព្រះភាសាគឺអាត្មាបំពេញនៅទីទីនេះមុនអាត្មាបំពេញនៅអង្គធំក្នុងកលែន អូដើរនិមន្តដើរច្រើនដែរ បើយើងចេះយើងធុដងមិនថាធុដងយើងកាប់បកិច្ចយើងសាសនាគ្រប់5000ព្រះភាសាប៉ុន្តែយើងនៅបានយូរទេបាន100ឆ្នាំ200ឆ្នាំទេក៏ទៅមុនយើងនៅបានយូរនៅខ្លះអត់បាន100ឆ្នាំហ្នឹងតែចិត្តអីចិត្តអី8អីទៅបាត់អីដោយលោកតាព្រៃតូចបាន95ណាអត់មានណាបានទេ ចូលចូលចូលឪបច្ចុប្បន្នប៉ុន្មានហើយនេះ អាត្មាចិត្ត60ហើយ ចិត្ត60ហើយ អាត្មាចិត្ត កម្រងអើយកម្រងគេអត់មានកំណត់អាយុបានទេអត់ទៀង ចូលឪតាំងសិលតាំងសមាធិតាំងពីបច្ចុប្បន្នប៉ុន្មាន មកតាំងពី20ជាងមក អូបាទ អាត្មាជឿជាក់នឹងឪវត្តថ្វាហ្នឹងតាំងពីអាត្មាដឹងក្តីមក ឪវត្តថ្វា ឪវត្តថ្វាកាលនៅបៃលិន ឡើយវត្តថ្វាដូចកាលពីមុនលោកធ្វើដំណើរឆ្លងស្ទឹងជាកពើឯលោកតា អត់ទេអាហ្នឹងគេហៅយានជំនិះរបស់ អូ លោក អូយានជំនិះយានជំនិះរបស់លោកតាគេហៅ អាហ្នឹងហៅយានជំនិះអាហ្នឹងហៅយានជំនិះដែលសត្វ សត្វមែន អង្គខ្លះយានជំនិះនៅនាគ អូ នាគអាហ្នឹងនាគដូចភ្នំខៀវភ្នំអីនេះជានាគឯនាគខៀវនេះអីដូចភ្នំអីដូចលោកយាយពេជ្រនិលអីហ្នឹងក៏ជាណា បាទបាទ នឹងជានាគនឹងគេជានាគយានជំនិះ ប៉ុន្តែដូចថាយើងអ្វីៗក៏ដោយគឺយើងការជឿជាក់នៅខាងក្នុងបើយើងមិនជឿជាក់ទេអាហ្នឹងកុំឲ្យប្រមាទ បាទមិនជឿកុំប្រមាទនេះ កុំប្រមាទថាអឺនេះមិនមែនព្រះស្អាតទេហ៎មិនមែនព្រះឥសីទេមិនមែនសច្ចាំងទេអាហ្នឹងយកច្រឡំហើយព្រោះអីយើងរៀបចំដោយទទួលនឹងព្រះអ្នកមានបុណ្យ បាទបាទលោកតា ជាពិសេសដូចថាសប្តាហ៍ថ្ងៃហ្នឹងព្រះអ្នកមានបុណ្យលោកចេញមកហើយដើម្បីគ្រងរាជលើកសាសនា បាទបាទ ចា លើកសាសនាដើម្បីឲ្យបានកូនចៅសំណុកសុខសប្បាយ ហើយយើងឃើញហើយព្រះអ្នកមានបុណ្យអ្នកណាមានបុណ្យគឺជួយជាតិបានហើយ អូ អ្នកដែលជួយជាតិមានន័យថាអ្នកមានបុណ្យ អញ្ចឹងយើងបើយើងមិនជួយជាតិតើឲ្យគេមន្ត្រៀនយករបស់យើងអស់ហ្នឹងបានអី អូ យើងការពារទឹក អូយមានន័យជ្រៅជ្រៅជ្រៅ ព្រះអ្នកមានបុណ្យ អត្តន័យ អ្នកមានបុណ្យណានាជួយការជាតិជួយហានិ លើក មានបុណ្យ យើងជួយគ្នាការពារគ្នាទាំងអស់គ្នា នោះសិនតែមានបុណ្យ អ្នកមានបុណ្យហើយលោកឪសួងអីហ្នឹងហ្នឹងគឺព្រះអ្នកមានបុណ្យលោកឪសួង ឪសួង ដោយលោកគ្រូវត្តថ្វាអីសិតតែព្រះអ្នកមានបុណ្យនេះអាចជួយការពារប្រជាទឹកភ្លៀងអាចការពារជាក្រប អូកាលសម័យហ្នឹងលោកឪថ្វាក់លោកជួយបជាក្របជាអីសម័យ អញ្ចឹងកូនសាសលោកបល័យគាថាពុទ្ធាយៈអិបិតិសោភិកវាយើងអរហន្តោសម្មាសម្ពុទ្ធនឹងបៃដានសាដានគឺបជាក្រប លោកតាចិត្តសូត្រប្រយបដ ாய் នោះ អរហង្គអរហង្គសម្មាអរហង្គសម្មាអរហង្គពុទ្ធោពុទ្ធោវិជាចរសម្បណ្ណោអរហង្គគូចុកគូចុកធាគូចុកអរហង្គគូចុកចុកអសត្រូវចុកអវិនិសន្តិនោះ អូ អ្វីអ្វីគឺថាកដេសិកដេសិអកន្តិតងកាត់ថ្វានោះអ្វីអ្វីក៏ដែរលោកឪសួងក៏លោកចេះច្រើនក្នុងអិបិតិសោបៃដានសាដានគ្រូណាក៏មានដែរ អូលោកតាសូត្រប្រយហ្មង សោភិកវាសោភិកវាអ្នករាល់គ្នានឹកដល់អាត្មាផងនឹកដល់ខ្ញុំផងសោភិកវានឹកឃើញដល់បារមីនឹកឃើញដល់ព្រះឥសីនឹកឃើញដល់សច្ចាំងក្នុងកលែននឹកឃើញដល់សច្ចាំងក្នុងធំក្នុងតូចនឹកឃើញដល់ភូមិសច្ចាំងនៅកំពង់ធំប្របាទចន្ទទុកភូមិសច្ចាំងនៅភ្នំហាន់ភូមិសច្ចាំងនៅភ្នំដែកភ្នំដែកហ្នឹងគឺសបោធិធាតដើមធាតអីជាធាតមាសធាតប្រាក់អឺ អ្នកសច្ចាំងគឺលោកថារសាដូចថ្ម3ថ្ម4នេះគេពើងឆាត់អីប្របាទតាំងយូរអីទៅខាងប្របាទ ស្នាមព្រះអីទៅខាង បាទ ក្បែកនោះ តើចង់ពិសាភេសជ្ជៈអីខ្ញុំទិញជូនតើ ចំសាយ ទិញជូននេះ ទិញ ប្រកេន ប្រកេន ទិញប្រកេនបាទបាទ ច ចង់ ង់របស់ ជាសាយ តាមប្រកេន លោកតាចង់ឆាន់អីដែរចាំ អាត្មាឆាន់ការ៉េមម្ដងទៅហ្នឹង អូការ៉េម ការ៉េម អូការ៉េម ការ៉េមមួយ ចឹងកណាទៅទិញការ៉េមសិនណាលោក បាទបាទបាទដាក់ជើងណាដាក់ជើងទៅ បាទបាទ ដាក់ជើងដាក់ដៃឲ្យសុំបាទ